អ្នកមានបញ្ញាគប្បីព្យាយាមលើកចិត្តឡើងអំពីសេចក្តីអាល័យគឺកាមគុណលះបង់នៅអន្តៈនៃមាចេញប្រាសតិជាទំពក់ធ្ពក់ឲ្យជាប់អាចធ្វើខ្លួនរបស់ខ្លួនទុកក្នុងអំណាចបានហើយក៏អាចយកឈ្នះចិត្តខ្លួនឯងបានក្រៅអំពីព្រះពុទ្ធជាម្ចាស់មកប្រថាប់ក្នុងចំការស្វាយរបស់ទូព្រះបង្គំហើយថែមទាំងសម្ដែងធម៌ទេសនាប្រោះទៀតផងនោះនេះជាព្រះករុណាដែលជាប់ដល់ទូព្រះបង្គំនេះចន្ទេជាបទរបស់ជាងមាសរស់អ្វីព្រះបំបានឡើយព្រឹកស្អែកនេះទូព្រះបង្គំសូមក្រាបអរតនីទទួលអាហារបិណ្ឌបាតនៅឯផ្ទះទូព្រះបង្គំផងចុះក្រាបទូលនេះគឺសូកៈរមតវៈភោជនីអាហារដែលតាក់តែងយ៉ាងល្អប្រណិតសូមព្រះជាម្ចាស់ទ្រង់សោយចុះក្រាបទូលចន្ទៈសូកៈមតវៈនេះជាអាហារដែលតាក់តែងយ៉ាងពិសេសសមគួរដល់យើងតែប៉ុណ្ណោះក្រៅអំពីយើងហើយណាមិនមានភ្លើងធាតុរបស់បុគ្គលណារំលាយបានទេចំណែកដល់សេះសូមអ្នកយកទៅកប់ដីចោលចុះសម្រាប់ភិក្ខុសាវៈរបស់យើងណាជូននាំមហាប្រភេទដតៃថ្វាយជំនួសចោក្រាបទូលព្រះពុទ្ធជាម្ចាស់មនាលអានន្ទពេលនេះរោគគៀក្នុងកាយរបស់យើងចាប់ផ្ដើមរើទៀតហើយចូលប្រញាប់ធ្វើដំណើរទៅកាន់ក្រុងកសិណារាឡើងយើងនឹងបរិនិព្វានឯនគរនោះឈៀងចូលសម្រាប់ក្រោមដើមឈើនឹងវិភ្លេតសិនទៅហើយជួយទៅដងទឹកមកឲ្យយើងសោយបន្តិចណាអំបញ្ញមិញមានពួករទេះច្រើនណាស់ទើបតែឆ្លងផុតទៅហើយមិនត្រឹមតែប៉ុណ្ណោះទឹកស្ទឹងនេះមានការស្រោចចុះហើយទឹកល្អទៀតមិនសមជាគួរសាយទេព្រះអង្គទឹកស្ទឹងកាក់គូទីនាទីគឺនៅមិនឆ្ងាយពីទីនេះប្រហែលទេមានទឹកស្អាតត្រជាក់សូមព្រះអង្គស្ដេចយាងទៅសោយនៅទីនោះវិញល្អជាងក្រាបទូលទោះបីជាយើងជំទាស់ថាទឹកល្អល្អត្រង់សោយមិនបានយ៉ាងណាតែព្រះពុទ្ធជាម្ចាស់ទ្រង់បញ្ជាក់ថានឹងសោយព្រះពុទ្ធជាម្ចាស់ធ្វើដូច្នេះត្រូវមានហេតុផលយ៉ាងពិតប្រាកដហើយនេះជាគ្រាដំបូងហើយដែលត្រង់ស្រេចហើយត្រង់សូមទឹកសោយកណ្ដាលផ្លូវដែលមិនទាន់បានដល់ទីស្នាក់អូហោពុទ្ធានុភាពនេះពិតជាធំធេងខ្លាំងណាស់
ូលព្រះបង្គំមាននាមថាពោសកាបតបតរបស់មលក្ខស័តហើយជាសាវករបស់អាឡាស់តាបោះកាឡាមកគ្រូតធ្វើដំណើរចេញពីក្រុងកូសេនារាដើម្បីទៅកាន់ក្រុងបាវានគរពេលនេះចាត់ជាជោគវាសនាដ៏ក្រៃលែងរបស់ទូព្រះបង្គំហើយដែលបានតាំងចិត្តអធិដ្ឋានថាជីវិតនេះសូមឲ្យមានឱកាសបានស្ដាប់ព្រះធម៌របស់ព្រះពុទ្ធជាម្ចាស់ម្ដងមនាលពកោសាចិត្តនេះស្អាតតែត្រូវសងមងដោយឧបកិលេសដែលត្រាច់មកពុទ្ធជនអ្នកមិនបានស្ដាប់រមែងមិនដឹងខនោះតាមភាពពិតអ្នកមិនបានសិក្សារមែងមិនមានការអប់រំចិត្តចំណែកអរិយសាវៈអ្នកបានហ្វឹកហ្វឺនបដិបត្តិល្អហើយនោះរមែងជ្រាបធាត់ទៅតាមសភាពពិតអរិយសាវៈអ្នកបានស្ដាប់រមែងទទួលការអប់រំចិត្តពុគ្គសាយើងមើលមិនឃើញធាត់ដតីសូម្បីតែមួយដែលផ្លាស់ប្ដូរលឿនដូចជាចិត្តលោកចូលកំណត់ចិត្តរលឹកដល់គុណរបស់ព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់គុណរបស់ព្រះធម៌គុណរបស់ព្រះសង្ឃសិលដ៏ល្អរបស់ខ្លួនទានដែលលោកលះបង់ហើយនិងទេវតាដែលប្លែកអំពីគ្នាដោយទានសិលនិងការបដិបត្តិភាវនាការដែលលោកកំណត់ចិត្តរលឹកឃើញដូច្នេះឬយ៉ាងណាមួយនោះក្នុងពេលនោះណាចិត្តរបស់លោករមែងមិនមានរាគៈទោសៈមោហៈគ្រប់សង្កត់ដែលជាចិត្តត្រង់រលឹកដោយការឃើញរបស់អ្នកដែលរមែងយល់បាននៅក្នុងអត្តធម៌ក្នុងសភាពបាមោចដែលប្រកបក្នុងធម៌ពេលបានបាមោចហើយបេតិក៏កើតបេតិកើតហើយកាយក៏ស្ងប់កាយស្ងប់ហើយក៏បានសេចក្តីសុខបានសេចក្តីសុខហើយចិត្តក៏តាំងមាំខនេះហើយដែលហៅថាអ្នកដល់សេចក្តីស្ងប់ដល់សេចក្តីមិនមានទុក្ខនិងដល់ក្រសែធម៌សម្ពុតមាសពីរផ្ទាំងនេះមានតម្លៃខ្ពស់ព្រោះជាសម្ពុតសាយល្អិតត្បាញយ៉ាងប្រណិតពណ៌ដូចមាសអញ្ចឹងដែរទូព្រះបង្គំសូមបង្អន់ថ្វាយជាគ្រឿងសក្ការៈបូជាសូមព្រះពុទ្ធជាម្ចាស់ទទួលផងចុះពុគ្គសាយើងសូមទទួលសម្ពុតពណ៌នេះត្រឹមតែមួយផ្ទាំងប៉ុណ្ណោះចំណែកមួយផ្ទាំងទៀតនឹងចូលលោកថ្វាយដល់ព្រះអនន្តដែលជាពុទ្ធឧបត្ថាកចុះសម្ពុតពណ៌មាសនេះមានតម្លៃខ្ពស់ណាស់សូមព្រះអង្គទ្រង់ទទួលធ្វើជាគូនឹងគ្នាទៅចុះគឺដើម្បីស្លៀកមួយផ្ទាំងនិងដណ្ដប់មួយផ្ទាំងព្រះឆោវីវ័នរបស់ព្រះអង្គមើលទៅគួរឲ្យភ្លឺថ្លាស្រស់ស្អាតណាស់បរិសុទ្ធគួរអស្ចារ្យក្រៃពេកអានន្តសម្បល់ឆោវីវ័នរបស់យើងស្អាតបរិសុទ្ធក្នុងពីរដងគឺក្នុងគ្រាដែលនឹងបានត្រាស់ដឹងហើយនឹងគ្រាបរិនិព្វានចូលប្រញាប់ធ្វើដំណើរទៅកាន់ក្រុងកសិណារាចុះ
ចន្ទះជាអ្នកថ្វាយអាហារពេលចុងក្រោយរបស់យើងបើយើងមិនបានពោលប្រាប់ឲ្យជ្រាបទេនោះតទៅអ្នកដតីនឹងគិតថាការថ្វាយអាហាររបស់ចន្ទះជាសារហេតុធ្វើឲ្យយើងរលត់ខណ្ឌបរិនិព្វានមនីលអានន្តបិណ្ឌបាទានដែលមានអានិសង្សច្រើនមានផលមហាសាលមានពីរគ្រាប៉ុណ្ណោះគឺដំបូងការនាងសុជាតាថ្វាយយើងក៏ដល់នូវភាពរលត់នៃកិលេសមួយគ្រាទៀតដែលនាងចន្ទៈថ្វាយនេះយើងក៏ដល់នូវការរលត់ខណ្ឌដែលជាវិបាកដ៏សេះសល់បើអ្នកណានឹងពោលតែដៀលចន្ទៈនោះចូលបញ្យល់ឲ្យគេបានយល់តាមនេះផងចុះណាហើយប្រសិនបាននាងចន្ទៈលំបាកចិត្តចូលនិយាយឲ្យគេស្បាយវិតកៈកង្វល់ផងណាអាហាររបស់នាងចន្ទៈគឺជាអាហារចុងក្រោយរបស់យើងហើយណាអណនសម្បត្តិ spirulina ណាត្រៃសម្បត្តិនេះគឺល្អមែនទែនសម្រាប់សុខភាពទាំងក្មេងទាំងចាស់គឺអាចប្រើបានស្ត្រីមានផ្ទៃពោះប្រើបានឲ្យសុខភាពគាត់ល្អរឹងមាំគាត់ទទួលបាន4ខែឡើងអាចប្រើបានកូនក្មេងចាប់ពី1ខួបអាចប្រើបានមនុស្សចាប់ប្រើក្នុងមួយថ្ងៃពី20 30 40ក្បាលកូនក្មេងអាចមួយថ្ងៃ5គ្រាប់ស្ត្រីមានផ្ទៃពោះ5គ្រាប់ឈឺមិនឈឺប្រើការពីល្អមែនទែនសម្រាប់ត្រៃសម្បត្តិ spirulina នេះបងប្អូនក៏បានស្គាល់ហើយគឺត្រូវលើជំងឺទូទៅទាំងអស់ជួយទាំងអស់ពីក្បាលដល់ចុងជើងក្រុមហ៊ុនមានច្រើនទំហំមាន300គ្រាប់500គ្រាប់មាន1200គ្រាប់និងមាន2500គ្រាប់ឆាប់ឆាប់ចឹងតម្លៃបងវាគឺតាមទំហំសម្រាប់ប្រូម៉ូសិនលើ500គ្រាប់ណា45ដុល្លារក្នុងមួយកប៉ុងតែមួយថែមមួយតែពីរថែមបួនយើងតែកម្មតច្រើនគឺថែមជូនកម្មតច្រើនស្រាសម្រាប់មេហេងខ្មែរ750មីលីលីត្រប្រភេទធម្មតាជាស្រាសម្រាប់វត្ថុធាតុដើមខ្មែរសុទ្ធហើយជំងឺទូទៅម្ដងនេះតម្លៃ100ដុល្លារតែម្ដងថែមជូន2ដបតែពីរដបថែមជូន5ដបតែ5ដបថែមជូន15ដបតែ10ដបថែមជូន35ដបប្រភពបេះដូងរបស់ក្រុមហ៊ុនជាប្រភពដែលសំខាន់នៅក្នុងក្រុមហ៊ុនស្រាសម្រាប់មេហេងប្រភេទពិសេសកលគ្រប់ប្រហោជួយជំងឺទូទៅពិសេសស្លាប់មន្តាគមខ្លួនចោលកលិងសាយប្រភេទបងប្អូនប្រាំបានអបិជនស្រាសម្រាប់មេហេងប្រភេទពិសេសនេះគឺមានឫឈើខ្មែរនឹងចិនចានរួមមកដូច្នេះប្រម៉ូសិនតម្លៃម្ដងនេះ150ដុល្លារតែម្ដងថែមជូន2ដបថែមជូន spirulina មកកប៉ុងតែ2ដបថែមជូន5ដបតែ5ដបថែមជូន15ដបតែ10ដបថែមជូន35ដបស្រាសម្រាប់មេហេងអាចទេចំជំនាញខ្សោយប្រភេទខ្សោយកលិងអត់កូនអ្នកមានបញ្ហាខ្សោយទាំងបរិនារីវត្ថុធាតុដើមនៅក្នុងស្រាសម្រាប់មេហេងប្រភេទកលិងនេះគឺយើងផ្សំផ្ដោតខ្លាំងទៅលើអ្នកមានបញ្ហាសារកលិងសារផ្លែផ្សោយកម្លាំងណាចំពោះអូសង្កត់ក្របពណ៌ខ្មៅគឺយើងមានចំណុចតូចធំដូចគ្នានេះខ្នាត750មីលីលីត្រម្ដងនេះតម្លៃ150ដុល្លារតែម្ដងផែមជូន2ដបតាមជូន spirulina 500គ្រាប់មកកប៉ុងបងប្អូនទិញម្ដងផែមជូន2ដបផែមជូន spirulina មកកប៉ុងបងប្អូនទិញកាន់តែច្រើនការផែមដុកៗកាន់តែច្រើនអសុបរានជាប្រភេទចំណាំឈើឬក៏យើងហៅថាប្រភេទស្ងោគឺយើងមានរៀបឯកទេសជំងឺជាច្រើនមុខចំពោះបងប្អូនដែលគាត់ពិសារប្រភេទស្រាសម្រាប់អត់បានកាលតែគាត់មានជំងឺខ្លាំងគឺគាត់ប្រើជាប្រភេទអសុបរានចំណាំឈើនេះជាមួយនឹងអាហារប្រព័ន្ធទៅតាមមុខជំងឺរបស់គាត់ចំណាំកញ្ចប់នេះមានតម្លៃ15ដុល្លារទិញ2កញ្ចប់ផែមជូន1កញ្ចប់ទិញ5កញ្ចប់ផែមជូន3កញ្ចប់ទិញ10កញ្ចប់អាចរហូតដល់7កញ្ចប់ទិញ20កញ្ចប់ផែមជូន15កញ្ចប់តំណផ្លៃឈើសម្រាប់អ្នកដែលគាត់ចង់សក់ខ្លាញ់សក់កលោប្របាក់បាក់ជើងមានជំងឺឬដងបាក់ប្របាក់ក្នុងការបាក់ជើងទល់លិមួកលិមួករឹងអ្នកដែលចង់សម្អាតការស្នោចិត្តពីកាពះពវៀនតំណផ្លៃឈើនេះជួយបាន 100% សុខភាព8ម៉ោងក្រោយការប្រើប្រាស់មួយកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ25ដុល្លារបងប្អូនទិញ2កញ្ចប់ធំផែមជូន5កញ្ចប់តូចទិញ3កញ្ចប់ធំផែម15កញ្ចប់តូចទិញ5កញ្ចប់ធំផែមជូន1កញ្ចប់ធំពេលសុខភាពជាអ្នកដែលគាត់ចូលចិត្តហូបកាហ្វេជាប្រចាំសូមបងហូបកាហ្វេអាហារបំពង់កាហ្វេជួយដល់សុខភាពជួយដល់ការបាក់ជើងជួយដល់សុខភាពទូទៅអ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំមិនបារម្ភពីការទទួលបែបដងញន់ធូរគេមិនលក់អត់មានបញ្ហានឹងទេជួយដល់សុខភាព 100% កាហ្វេនេះគឺមានតម្លៃ15ដុល្លារក្នុងមួយកញ្ចប់ធំនេះមាន30កញ្ចប់តូចទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែមជូន1កញ្ចប់ធំទីតាំងរបស់លោកគ្រូអសុបារានស៊ូសេងហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដុំស្ទឹងមានជ័យថ្មីច្រកចូល
គឺទៅមុខវិជាស្ថានចិត្តពាណិជ្ជសាស្ត្រសម្រាប់លេខទូរស័ព្ទ0882551 095-257 086-257 097-4641 095-326 086-326ចូលទៅក្នុងប្រព័ន្ធរបស់ YouTube និងវិភាសាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត